អេអាការ៉ាអូថ្ងៃនេះឯងអត់ចាញ់ទុកទេពិសិដ្ឋអើយល្ងាចនេះទន្លេខ្យល់បោកបក់ដូចជារលកធំធំពេកទៅគ្នាមិនចាញ់ទុកនឹងណានិយាយអញ្ចឹងបុផាមួយតងដែលឯងអួតប្រាប់គ្នាថារិចលើទុកដររាល់ថ្ងៃនោះឥឡូវនាងដូចមិនដាច់ទៅហើយសំឡាញ់តាំងពីស្ពានជួចចង្វាគេតបជប់រួចមកនាងមិនដែលឆ្លងទូគ្នាទេគឺឆ្លងស្ពានតែរហូតអោះអាឡៃទៅជិះគ្នាអង្ការាថ្ងៃលិចល្មមប្រលប់ទឹកនៀចទឹកនៀចរេញរយជ្រោយជ្រាំងថ្ងៃលិចខែបាំងខែបាំងនឹងទូកដល់មកការីនៅទូកំពុងចំឡងព្រឹកងាចនួនឡងនួនឡងឆ្លងទៅឆ្លងមកជួបអូនម្ដងម្ដងរានបងញប់ញរន់ធុតដូចដើរយ៉ាងមុតយ៉ាងមុតកាត់ទឹករលកកាត់មិនដាច់នឹងបានលប់ឆ្លងទៅមកឥឡូវពន្លកពន្លកឆ្លងស្ពានថ្មវិញតាស្ពាននៅដាច់នៅមានវាសនាចំឡងមកផាទាំងចិត្តកេងផ្សងឥឡូវស្ពានចូលទាំងពពកន្លងអូនស្រីបាយខ្នងបាយខ្នងពីទូកកំសត់ស្ពានជ្រោយចង្វាមកផានៃភូមិធានឃ្លាំងដេញឡើយចិត្តនាងលៀងពីក្តីស្នេហ៍បរិសុទ្ធអូនបានស្ពានឆ្លងលេខទូកំសត់ចោលទូបងប្រត់បងប្រត់ឆ្ងាយច្រាំងអត់ណៃចង្វាបុផានៃភូមិគៀនឃ្លាំងដេញឡើយចិត្តនាងលៀងទីក្តីស្នេហ៍បរិសុទ្ធអូនបានស្ពានឆ្លងលេខទូកំសត់ចោលទូបងប្រត់បងប្រត់ឆ្ងាយច្រាំងអត់ណៃ